សូមស្វាគមន៍មកកាន់ channel Dyroth Cooking ថ្ងៃនេះ channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបស្ងោរមាន់សម្រាប់សែនគ្រឿងផ្សំមានមាន់ស្ករសអំបិលប៊ីចេងគល់ក្រៃនិងស្លឹកក្រូចដំបូងយើងដាក់ដាំទឹកឲ្យពុះបន្ទាប់មកដាក់គល់ក្រៃនិងស្លឹកក្រូចចូលបន្ទាប់មកទៀតដាក់មាន់ចូលដាក់ស្ករសអំបិលប៊ីចេងចូលពេលស្ងោរមាន់បាន10នាទីយើងចាប់ផ្ដើមប្រែមាន់មកខាងទៀតសម្រាប់មាន់នេះផងដែរខ្ញុំធ្វើការចម្អិន20នាទីយើងធ្វើការត្រឡប់មាន់ចុះឡើងរហូតដល់មាន់បានឆ្អិនល្អនៅពេលនេះមាន់របស់យើងបានឆ្អិនរួចរាល់ហើយយើងរៀបចំដាក់លើចានបន្ទាប់មកយើងរៀបចំសម្រាប់សែនជាការស្រេចសូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី channel យើងខ្ញុំ